بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. បងប្អូនទាំងអស់ជាទីរាប់អានថ្ងៃនេះយើងបន្តមេរៀនរបស់យើងតទៅទៀតទាក់ទងនឹងការអានសៀវភៅអំពីមូលដ្ឋានគ្រឹះនៃជំនឿរបស់យើងជាការរំលឹកឡើងវិញថាមូលដ្ឋានគ្រឹះនៃជំនឿរបស់យើងគឺយើងដកស្រង់ចេញពីគម្ពីរអល់កុរអាននិងចេញពីសុន្នាហ៍របស់នប៊ីយើងមូហាម៉ាត់សល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសាឡាំ ពីព្រោះយើងមិនអាចយកមកធ្វើជាជំនឿបាននោះទេប្រសិនបើយើងមិនមានភស្តុតាងបញ្ជាក់នៅក្នុងគម្ពីរអល់កុរអាននិងសុន្នាហ៍កាលពីម្សិលមិញយើងដល់ត្រឹមចំណុចដែលយើងកំពុងតែលើកឡើងអំពីអាយ៉ាត់កុរអានដែលបញ្ជាក់ថាខ្លឹមសារនៃការជជែកគ្នារវាងបណ្ដារសូលជាមួយនឹងឧម្មាត់របស់ពួកគាត់គឺទៅហេតអ៊ូលូហ៊ីយ៉ាគឺទៅហេតអ៊ូលូហ៊ីយ៉ា តេតតងនឹងនប៊ីហូតនេះដែរពីម្សិលមិញយើងបានលើកអាយ៉ាត់កុរអានតេតតងនឹងការជជែកគ្នារវាងនប៊ីហូតនិងឧម្មាត់របស់គាត់ចឹងតេតតងនឹងនប៊ីហូតដូចគ្នាដែរឧម្មាត់របស់គាត់បានជជែកជាមួយគាត់ថាកូលូយ៉ាហូឌូម៉ាជីតាណាប៊ីបៃយីណាទីវ៉ាម៉ាណាហ្នូប៊ីតារីគីអាលីហាទីណាអានកោលីកាវ៉ាម៉ាណាហ្នូឡាកាប៊ីមុអ្មីនីន មានន័យថាអោបពួកគេបាននិយាយថាអោហូតអ្នកនៅមិនទាន់បានបង្ហាញផុសតាងឲ្យយើងបានឃើញច្បាស់នៅឡើយទេពួកយើងមិនបោះបង់ព្រះរបស់ពួកយើងដោយសារតែសម្ដីរបស់អ្នកឡើយហើយពួកយើងក៏គ្មានជំនឿលើអ្នកដែរបាននេះថាពួកគេនិយាយក្នុងន័យប្រឆាំងលាក់ខាយជាមួយនឹងនប៊ីហូតថា អ្នកឯងមិនតបបង្ហាញផុសតាងឲ្យយើងបានឃើញច្បាស់នោះទេប៉ុន្តែផុសតាងដែលពួកគេចង់បាននេះមិនមែនជាផុសតាងដែលពិតប្រកបដើម្បីជឿនោះទេគឺអ្វីដែលពួកគេចង់បានដូចដែលអាយ៉ាត់ដែលយើងលើកឡើងខាងដើមគឺចង់ឲ្យនប៊ីហូតបង្ហាញឲ្យពួកគេឃើញច្បាស់នៅតនកម្មសម្រាប់អ្នកដែលមិនមានជំនឿហើយនឹងឋានសួគ៌សម្រាប់អ្នកដែលមានជំនឿដូចដែលនប៊ី ហូតនឹងនប៊ីផ្សេងៗទៀតបាននិយាយទៅកាន់អ៊ុម្មាត់របស់ពួកគាត់អញ្ចឹងអ្វីដែលនប៊ីហូតនាំមកនោះគឺជាផុសតាងដែលពោពេញទៅដោយគតិបណ្ឌិតជាផុសតាងដែលប្រសិនបើយើងយកគំនិតវិចារណាញាណទៅពិចារណាលើអ្វីដែលបណ្ដានប៊ីទាំងអស់បានប្រាប់ពិតប្រាកដណាស់យើងនឹងអាច វិភាកឃើញថាអល់ឡោះជាម្ចាស់តែមួយគត់ដែលជាអ្នកបង្កើតជាអ្នកប្រទានរិស្គីជាអ្នកប្រទានរៀបចំនឹងចាត់ចែងអ្វីៗទាំងអស់ហើយមានតែទ្រង់មួយគត់ដែលត្រូវឲ្យយើងគោរពសក្ការៈនិងមិនត្រូវគោរពទៅចំពោះអ្វីផ្សេងក្រៅអំពីទ្រង់នោះទេក៏ប៉ុន្តែផុសតាងដែលឧម្មាត់នប៊ីហូតបានបញ្ជាក់បានប្រាប់នៅកន្លែងនេះថាមិនទាន់បានបង្ហាញផុសតាងនោះ គឺតនកម្មឬក៏គ្រោះមហន្តរាយដែលកើតឡើងចំពោះអ្នកដែលគ្មានជំនឿដូចដែលបណ្ដានប៊ីបានបញ្ជាក់ក្រាញ់នៅក្នុងអាយ៉ាត់មួយផ្សេងទៀតអល់ឡោះជាម្ចាស់បានមានបន្ទូលអំពីក្រុមប្រជាជាតិរបស់នប៊ីសាឡេះអាឡៃហ៊ីសាឡាមថាកូលូយ៉ាសាឡេហូកាដគុនតាហ្វីណាមរជូវ៉ាងកាប់លាហាដា أتنهانا أن نعبد ما يعبد آباؤنا وإنا لفي شك مما تدعونا إليه مريب منيتا بوكي بانيجيتا أو صالح جيكا بتنا كابي من نقلوب جيتي سنكم ربابو جن تا نحام جن من آو كروب سكا جمبو أوي دا دون تا ربابو جن ثلوب كروب سكا رأي ជាការពិតណាស់ពួកយើងស្ថិតក្នុងភាពមិនទៅសង្ស័យ
ំពីអ្វីដែលអ្នកកំពុងតែអំពាវនាវស្រោបស្រាយក្រុមរបស់អាប៊ីសលះបាននិយាយទៅកាន់អាប៊ីសលះថាពីដើមឡើយអ្នកឯងធ្លាប់ជាក្តីរំពឹងរបស់ជារបស់ពួកយើងជាក្តីសង្ឃឹមរបស់ពួកយើងបានន័យថាសង្ឃឹមថាគឺជាបុគ្គលដែលល្អប្រសើរជាទីរាប់អានជាទីគោរពដែលធ្វើជាគំរូបានក៏ប៉ុន្តែនៅពេលដែលអល់ឡោះតែងតាំងណាប៊ីសាឡេះធ្វើជានាប៊ីបានផ្សព្វផ្សាយនៅការពិតប្រាប់ឲ្យគេគោរពសក្ការៈទៅចំពោះអល់ឡោះជាម្ចាស់តាមមួយគត់ពួកគេបានដកសេចក្តីសង្ឃឹមចេញពីណាប៊ីសាឡេះបានបង្ហាញនៅក្តីអស់សង្ឃឹមទៅចំពោះណាប៊ីសាឡេះហើយបាននិយាយថាតើអ្នកឯងមកហាមយើងមិនឲ្យគោរពសក្ការៈទៅចំពោះអ្វីដែលដូនតារបស់យើងកំពុងតែហ่าធ្លាប់តែគោរពសក្ការៈឬពិតប្រាកដណាស់ពួកយើងមិនអាចបោះបង់ចោលបាននោះទេនេះគឺជាពាក្យសម្ដីរបស់ប្រជាជាតិរបស់ណាប៊ីសាឡេះហើយពាក្យសម្ដីមួយនេះយើងពិនិត្យបើតាមប្រវត្តិសាស្ត្រយើងពិនិត្យឃើញថាគឺជាពាក្យសម្ដីដែលបណ្ដាអ្នកដែលប្រឆាំងតែងតែនិយាយតែងតែយកមកធ្វើជាផតាំងគឺគាត់មិនហ៊ានបោះបង់ចោលអ្វីដែលពួកគេធ្លាប់តែគោរពសក្ការៈតាមដូនតាជំនាន់មុនដោយបើទោះជាពួកគេដឹងថាអ្វីដែលណាប៊ីបាននាំមកនោះគឺជាការពិតក៏ដោយពីព្រោះពួកគេនៅតែមិនអាចបោះបង់ចោលអ្វីដែលដូនតាពួកគេធ្លាប់តែអនុវត្តធ្លាប់តែធ្វើពីមុនមកនៅក្នុងអាយ៉ាត់មួយផ្សេងទៀតអល់ឡោះស៊ុបហានាហ៊ូវ៉តាឡាបានមានបន្ទូលថាទៅទៅនឹងក្រុមរបស់ណាប៊ីស៊ូអៃបទៅទៅនឹងក្រុមរបស់ណាប៊ីស៊ូអៃបអល់ឡោះបានមានបន្ទូលថាកលូយ៉ាស៊ូអៃបអសឡាវ៉ាទូកាតាមូរូកាអានណតរូកាម៉ាយ៉ាអ៊ំបូឌូអាបាអ៊ូណាអោអានណហ្វអាឡាហ្វីអំវ៉ាលីម៉ាណាណាម៉ាណាឆាអ៊ីននកាលាអាន់តលហាលីមរ៉ាស៊ីដមានន័យថាពួកគេនិយាយថាអោស៊ូអៃបតើការសាឡាតរបស់អ្នកបញ្ជាអ្នកឲ្យពួកយើងបោះបង់ចោលនៅអ្វីដែលដូនតារបស់យើងធ្លាប់គោរពសក្ការៈឬមួយក៏មិនឲ្យពួកយើងប្រើប្រាស់ទ្រព្យសម្បត្តិរបស់ពួកយើងតាមអ្វីដែលយើងចង់ឬជាការពិតណាស់អ្នកគឺអ្នកជាអ្នកទន់ភ្លន់ឆ្លៀសវៃណាស់នេះគឺជាការឆ្លើយតបប្រឆាំងទៅនឹងណាប៊ីស៊ូអៃបដោយនៅវិស័យបានអនុវត្តនៅការគោរពសក្ការៈតយពុះអឡោះជាម្ចាស់ដែលនៅក្នុងនោះគឺមានការស្លាតដែលហៅថាសម្បាយ៉ាងចំពោះគេនិយាយក្នុងន័យចំអកផងក្នុងន័យប្រឆាំងផងថាតើអ្វីដែលពួកនេះឯងដែលឯងកំពុងតែធ្វើនេះយ៉ាស៊ូអៃបអ្វីដែលឯងកំពុងតែធ្វើដូចជាសម្បាយ៉ាងដូចជាអ្វីផ្សេងៗហ្នឹងជាអ្នកបញ្ជាឲ្យពួកយើងបោះបង់ចោលអ្វីដែលដូនតារបស់យើងធ្លាប់តែធ្វើឬធ្លាប់តែគោរពសក្ការៈឬមួយក៏មិនឲ្យពួកយើងប្រើប្រាស់ទ្រព្យសម្បត្តិរបស់ពួកយើងតាមអ្វីដែលពួកយើងចង់តាមពិតទៅច្បាប់នៃសាសនាឥស្លាមគ្រប់ចំនួនទាំងអស់មិនបានហាមឃាត់មិនឲ្យយើងប្រើប្រាស់នៅទ្រព្យសម្បត្តិនោះទេគ្រាន់តែណែនាំឲ្យយើងប្រើប្រាស់ទ្រព្យសម្បត្តិនៅលើផ្លូវដែលត្រឹមត្រូវផ្លូវដែលល្អដូចជាការបរិច្ចាគជួយទៅជនក្រីក្រជួយទៅក្រុមជនទុរគតជួយទៅស្ត្រីមេម៉ាយនិងក្មេងកំព្រាជាដើមក៏ប៉ុន្តែពួកគេមិនចង់ប្រើប្រាស់ទ្រព្យសម្បត្តិរបស់ពួកគេទៅលើផ្លូវទាំងនេះទេពួកគេចង់ប្រើប្រាស់ទៅលើផ្លូវណាដែលពួកគេចង់បានដូចជាការលេងសើចការបំផ្លាញអ្វីផ្សេងផ្សេងហើយដូច្នេះហើយទៅពួកគេយល់ថាការដែលអនុវត្តតាមច្បាប់អ៊ីស្លាមដោយមានការណែនាំក្នុងការប្រើប្រាស់ទ្រព្យសម្បត្តិឲ្យបានត្រឹមត្រូវគេគិតថានេះគឺជារឿងដែលមិនត្រឹមត្រូវ